នៅក្នុងផ្ទះរបស់វីរៈនិចនេះជាម៉ាក់របស់វីរៈនិចគាត់មានឈ្មោះថាអ្នកស្រីបូស្បាវីរៈនិចវីរៈនិចកូននេះស្មានេះហើយមិនទាន់ក្រោកទៀតថ្ងៃនេះយើងបញ្ញាប់ចុះទៅខេតផងណាវីរៈនិចយីកូននេះថ្ងៃនេះមិនក៏គេងយូរម្លេះអឺវីរៈនិចចាំម៉ាក់កូនទៅហើយចាំបន្តិចណាកូនរៀបចំអីវ៉ាន់បន្តិចសិនឲ្យឆាប់ឡើងមកកូននេះថ្ងៃហើយណាហើយប៉ាឯងបើកឡានយឺតផងទំរំតែទៅដល់នឹងល្ងាចបាត់ហើយរួចរាល់ហើយម៉ាក់តោះយើងឆាប់ចេញទៅណែនៅចាំប៉ាឯងបន្តិចសិនប៉ាឯងយកឡានទៅចាក់សាំងម៉ាក់តើយើងទៅខេត្តលើកនេះទៅប្រហែលថ្ងៃទៅប្រហែលជាទៅ2-3ថ្ងៃនឹងណាកូនយើងប្រញាប់មកវិញផងតែកូនចង់ទៅនៅអាយុបន្តិចណាម៉ាក់នៅជនបទទេសភាពស្រស់ស្អាតណាហើយមានខ្យល់អាកាសល្អបរិសុទ្ធទៀតកូនពិតជាធុញទីក្រុងណាកូនចង់ទៅនៅទីនោះឲ្យបានយូរទៅយ៉ាងម៉េចក៏ទៅកូនការងារយើងនៅទីក្រុងនេះច្រើនណាស់ណាមួយក្រុមហ៊ុនរបស់ប៉ាឯងផងយើងមិនអាចទៅចោលយូរបានទេអញ្ចឹងក៏បានដែរម៉ាក់តែថ្ងៃណាមួយកូនសុំម៉ាក់ទៅលេងនៅទីនោះម្នាក់ឯងហើយណាកូនចង់ទៅនៅទីនោះឲ្យបានយូរម្ដងចង់ទៅមួយខែអីម្ដងណាមិនបានទេកូនជាកូនស្រីណាមិនអាចទៅនៅម្នាក់ឯងបានទេប៉ុន្តែបើកូនចង់ទៅចាំមើលសុំប៉ាឯងសិនទៅណាអញ្ចឹងក៏បានដែរម៉ាក់នោះឡានប៉ាមកល្មមតោះយើងឆាប់ចេញទៅណែម៉ាក់វាហើយវីរៈនិចរៀបចំឲ្យនៅកូនតោះយើងឆាប់ចេញដំណើរទៅរួចអស់ហើយបងនៅចាំតែបងហ្នឹងណាតោះបើអស់ហើយហើយយើងឆាប់ចេញទៅតោះយើងឆាប់ចេញទៅលោកប៉ាអើឆាប់ទៅទៅអញ្ចឹងតោះនៅក្នុងប៉ូលីសូលីបុរសម្នាក់នេះមានឈ្មោះសេរីគាត់គឺជាប៉ូលីសគាត់មានតំណែងជាមេប៉ូសចំណែកម្នាក់នេះវិញមានឈ្មោះថាប៊ុនថេនគាត់ក៏ជាសមាជិកដែរអ្នកទាំងពីរអ្នកនេះជាប៉ូលីសសម្ងាត់ពាក់ឯកសណ្ឋានស៊ីវិលឯងឆាប់សារភាពភ្លាមទៅថាឯងមានកំហុសអីឲ្យពិតប្រាកដមែនហើយឆាប់សារភាពឲ្យត្រង់ភ្លាមមកបើឯងឆ្លើយមិនត្រង់ទេទោះឯងនឹងធ្ងន់ជាងនេះកុំធ្វើបាបខ្ញុំអីលោកប៉ូលីសខ្ញុំសូមប្រាប់ត្រង់ក៏បានដែរអូចោមមិនក៏មិននិយាយទៅហ่าឯងនៅអូកូឡាអីយូម្លេះឆាប់ឆ្លើយភ្លាមមកថាឯងលួចចូលទៅក្នុងផ្ទះគេនឹងមានការអីដែរបាទលោកប៉ូលីសគឺខ្ញុំចូលផ្ទះគាត់នឹងគ្មានការអីទេបំណងរបស់ខ្ញុំគឺគ្រាន់តែចង់លួចចូលទៅលួចលីអូតែប៉ុណ្ណោះយើអាចោប្រហើនវាមិនដែលឯងចូលទៅលួចលីអូទេឯងនៅតែឆ្លើយមិនត្រង់ទៀតហ៎បើមិនអញ្ចឹងទេទោះឯងកាន់តែធ្ងន់ហើយណាគឺខ្ញុំពិតជាឆ្លើយត្រង់ហើយលោកប៉ូលីសខ្ញុំពិតជាចូលទៅលួចលីអូរបស់គាត់មែនលួចលីអូនឹងត្រូវបោះអញឥឡូវហើយឯងឆាប់និយាយត្រង់ភ្លាមមកបើមិនចង់ឈឺខ្លួនឥឡូវបើឯងប្រាប់ត្រង់យើងបន្ធូរទោសឯងមួយកម្រិតអូបាទលោកប៉ូលីសខ្ញុំប្រាប់ត្រង់ក៏បានដែរគឺខ្ញុំមិនមែនលួចលីអូទេគឺខ្ញុំចូលផ្ទះគាត់ហ្នឹងគឺខ្ញុំមានបំណងលួចមាត់គឺលួចមាត់លោកប៉ូលីសយើអានេះម្ដងលួចមាត់ម្ដងលួចលីអូឥឡូវឯងលួចអីឲ្យប្រកាសច្បាស់អត់ថាឯងលួចមាត់បាទច្បាស់ហើយបងគឺច្បាស់ 100% តែម្ដងទេយើងមិនជឿថាឯងលួចមាត់ទេឥឡូវប្រាប់ឲ្យត្រង់បើប្រាប់មិនត្រង់ទេយើងវាយឯងហើយវើយអោះអត់ទេលោកប៉ូលីសកុំវាយខ្ញុំអីគួរតែដោះខ្នោះចេញពីដៃរបស់ខ្ញុំវិញទៅឈើឯងហ៊ានសំណុំពោប៉ូលីសផងហ៎ឯងគិតថាឯងរួចខ្លួនមែនទេឥឡូវអញ្ចេះបើឯងឆ្លើយត្រង់យើងដោះខ្នោះដៃពីដៃឯងកុំឲ្យឯងតឹងដៃពេកអោះបាទលោកប៉ូលីសខ្ញុំយល់ព្រមឥឡូវខ្ញុំប្រាប់ត្រង់ទៀតក៏បានដែរគឺខ្ញុំមិនមែនលួចមាត់មិនមែនលួចលីអូទេគឺខ្ញុំចូលទៅបំណងលួចគោរបស់គាត់លោកប៉ូលីសថ្ងៃនេះមិនដឹងធ្វើកំណត់ត្រាយ៉ាងម៉េចទេបើអានេះវាវល់អញ្ចឹងណាម្ដងលួចមួនម្ដងលួចលីអូឥឡូវលួចគោទៀតហើយមិនដឹងថាឯងចង់ធ្វើអីឲ្យប្រកាសឥឡូវយើងឲ្យឯងឆ្លើយម្ដងទៀតណាបើឆ្លើយត្រង់យើងដោះខ្នោះចេញពីដៃឯងភ្លាមអូខេខ្ញុំសុំឆ្លើយម្ដងទៀតចុះលោកប៉ូលីសគឺខ្ញុំចូលទៅផ្ទះគាត់ហ្នឹងគឺមានបំណងចង់លួចម៉ូតូលួចម៉ូតូរបស់គាត់យីអានេះសាមមែនវើយឥឡូវសាបយកវាទៅដាក់គុកសិនណាចាំមើលជនរងគ្រោះមកចាំយឺសួរបន្តទៀតថាវាមានបំណងអីប្រកាសអោះបាទបងមកទៅគុកជាមួយយើងសាមមែនវើយអត់ទេអត់ទេលោកប៉ូលីសកុំចាប់ខ្ញុំដាក់គុកអីខ្ញុំអត់មានខុសអីទេគ្រាន់តែចង់លួចម៉ូតូគេហ្នឹងមានតន់បានលួចណាលោកប៉ូលីសចាប់ខ្ញុំបានមុនហើយណាយើអានេះតវ៉ាជាមួយប៉ូលីសណាវៃ
អើបើអាយខ្លាំងអញ្ចឹងអាយកុំធ្វើចោលទៅអាយខំរៀនសូត្រធ្វើជាមនុស្សល្អក្នុងសង្គមទៅសួស្តីលោកប៉ូលីសអូបាទសួស្តីបងអូបងមែនទេដែលជាជនរងគ្រោះបាទខ្ញុំនឹងឲ្យជាជនរងគ្រោះហើយអាចោលអំបញ្ញមិញទៅណាបាទឲ្យលោកប៉ូលីសអូគឺខ្ញុំឲ្យខ្សែបយកទៅដាក់គុកសិនហើយព្រោះវាឆ្លាយអត់ត្រង់សោះបងវាកុហករហូតតើតាមពិតទៅវាមានបំណងចង់ធ្វើអីទៅបងអូគឺអញ្ចេះទេលោកប៉ូលីសវាចូលផ្ទះរបស់ខ្ញុំនឹងវាមានបំណងចង់រំលោភកូនស្រីរបស់ខ្ញុំហារំលោភកូនស្រីរបស់លោកយើអានេះថ្លាមធំផងហ៎បាទពិតមែនហើយលោកប៉ូលីសវាថ្លាមធំណាស់វាហ៊ានចូលផ្ទះខ្ញុំតែថ្ងៃតែម្ដងហើយផ្ទះលោកមានរបងមានអីត្រឹមត្រូវទេតើមានបានចាក់សោទេមិនបានវាចូលស្រួលម្ល៉េះរបងក៏មានទ្វារក៏មានដែរលោកប៉ូលីសតែវានៅតែចូលបានស្រួលហាមិនក៏ចូលបានស្រួលម្ល៉េះចុះគឺកូនស្រីខ្ញុំនឹងណាកូនស្រីរបស់ខ្ញុំបើកទ្វារវាចូលអញតាមពិតពួកគេព្រមព្រៀងគ្នាតាកូនខ្ញុំព្រមព្រៀងគ្នាមែនតែខ្ញុំត្រូវតែប្តឹងខ្ញុំមិនឲ្យកូនខ្ញុំទៅប្រឡូកប្រឡាក់ជាមួយអាម្នាក់នឹងទេលោកប៉ូលីសអូតាមពិតព្រមព្រៀងគ្នាសោះហើយដល់ពេលខុសតែអាឈ្មោលមិនអីទេលោកចាំខ្ញុំដោះស្រាយឲ្យបាទលោកប៉ូលីសអរគុណហើយត្រូវតែរកយុត្តិធម៌ឲ្យខ្ញុំនៅក្នុងព្រៃម៉ោះម៉ាក់វាកូនយើងរៀបចំញ៉ាំបាយនៅទីនេះសិនទៅណាម៉េចក៏មិនចាំទៅញ៉ាំនៅផ្ទះតែម្ដងទៅលោកប៉ានេះយើងចិត្តដល់ផ្ទះហើយអង្ការញ៉ាំនៅទីនេះហើយទៅកូនយើងញ៉ាំនៅព្រៃអញ្ចឹងទេសភាពល្អណាស់ហើយខ្យល់អាកាសក៏ល្អទៀតមែនហើយកូនប៉ាឯងនិយាយត្រូវតោះទៅយកម្ហូបពីក្នុងគូឡានមកណាចាំម៉ាក់ណែយើងញ៉ាំបាយរួចហើយកូនណែយកសំរាមនេះទៅចោលក្បែរនេះទៅណាតែម៉ាក់យើងគួរតែចាំយកទៅចោលនៅផ្ទះរបស់យើងទៅណាយើងមិនគួរចោលក្នុងព្រៃបែបនេះទេមិនអីទេកូនឆាប់យកទៅចោលព្រៀមទៅណានេះនៅក្នុងព្រៃតើមិនមានប៉ះពាល់ដល់អ្នកណាទេប៉ុន្តែម៉ាក់យើងមិនគួរចោលសម្រាប់ព្រះផ្ដាស់ទេណាយកទៅចោលទៅមិនអីទេកូននៅក្នុងព្រៃនេះស្ងាត់ណាស់ចោលក្បែរនេះក៏បានដែរកូនចាលោកប៉ាណែម៉ាក់ចោលក្បែរនេះតែម្ដងទៅវិរៈនិចក៏បានចោលសម្រាប់នៅទីនោះគេមិនបានដឹងថានៅក្បែរដើមឈើនោះជាផ្ទះរបស់ថ្មុកនោះទេយើនាងតូចហ៊ានមកចោលសម្រាប់នៅក្បែរផ្ទះរបស់យើងផងហ៎នាងចាំមើលយើងនឹងមិនធ្វើឲ្យនាងបានសក់នោះទេណែកូននេះយើងមកដល់ផ្ទះហើយកូនចូលទៅក្នុងសម្រាប់ទៅណាមែនហើយកូនហើយល្ងាចនឹងកុំភ្លេចធ្វើម្ហូបសម្រាប់ប៉ាម៉ាក់ផងណាចាលោកប៉ាអ្នកម៉ាក់កូនដឹងហើយតែបន្តិចទៀតចាំកូនចូលទៅក្នុងណាកូនសុំនៅលេងខាងក្រៅសិនអើនៅលេងចុះកូនកុំចាប់ខ្ញុំអីកុំចាប់ខ្ញុំអីខ្ញុំបានខុសអីទេហានេះមានរឿងអីកើតឡើងនឹងនេះលោកពូអំបញ្ញមិញមានឃើញចោលម្នាក់វិរុទ្ធកាត់ទីនេះទេហាចោលអាម្នាក់នឹងមិញចោលមែនទេហើយលោកជានរណាដែរបាទលោកពូខ្ញុំគឺជាប៉ូលីសសម្ងាត់ធ្វើការនៅក្នុងស្រុកនេះអូអំបញ្ញមិញនឹងពូបានឃើញវារត់ទៅខាងនោះបាត់ហើយបើអញ្ចឹងសែបឆាប់ទៅតាមវាភ្លាមទៅអោះបាទមេនេះលោកពូទៅតែមកពីណាដែរខ្ញុំដូចជាមិនដែលឃើញនៅក្នុងភូមិនេះសោះអឺពូគឺជាអ្នកនៅទីក្រុងនោះណាហើយនេះជាផ្ទះរបស់ពូយូរយូរទៅពូមកលេងម្ដងនោះណាមែនហើយក្មួយហើយក្មួយជាមេប៉ុកមែនទេរូបរាងសង្ហាដល់ហើយនេះអូបានណាមីងខ្ញុំជាមេប៉ុកហ្នឹងណាខ្ញុំមើលការខុសត្រូវនៅក្នុងភូមិស្រុកនេះហើយផ្ទះរបស់លោកពូអ្នកមីងទុកចោលគ្មានអ្នកណានៅទេមែនទេអើគ្មានអ្នកណានៅទេក្មួយហើយអញ្ចឹងបើក្មួយជាប៉ូលីសពេលពូមិននៅឧស្សាហ៍មកអើតអើតលេងផងក្រែងលោមានចោលមានអីមកកោះពូសុំពឹងផងណាព្រោះពូគ្មានសាច់ញាតិបងប្អូនអីនៅស្រុកនេះទេបាទមិនអីទេលោកពូខ្ញុំឧស្សាហ៍ធ្វើដំណើរកាត់ទីនេះដែរចាំខ្ញុំជួយមើលឲ្យអើធ្វើជាប៉ូលីសចឹងល្អណាស់ក្មួយជួយការពារសន្តិសុខជូនប្រជាពលរដ្ឋឯណែនិយាយចឹងបើក្មួយជាប៉ូលីសមិនមែនមានពាក់ឯកសណ្ឋានអីចឹង
អូបាទលោកពូខ្ញុំគឺជាប៉ូលីសសម្ងាត់សម្រាប់ឯកសណ្ឋានខ្ញុំពាក់តែពេលប្រជុំធំធំតែប៉ុណ្ណោះការងារនៅក្នុងភូមិស្រុកបែបនេះខ្ញុំពាក់តែស៊ីវិលទេលោកពូអើបើអញ្ចឹងពូសូមរាប់អានក្មួយតែម្ដងទៅអញ្ចឹងហើយប៉ូលីសនៅក្បែរនេះដែរមែនទេបាទនៅក្បែរនេះទេលោកពូអើហើយនិយាយអញ្ចឹងក្មួយឈ្មោះអីខ្ញុំឈ្មោះសេរីចូលលោកពូអ្នកមីងនិងប្អូនស្រីអើពូឈ្មោះសេថាហើយនេះប្រពន្ធរបស់ពូឈ្មោះបុសបាហើយនោះកូនស្រីរបស់ពូឈ្មោះវិរៈនិចសួស្ដីបងបាទសួស្ដីរីករាយដែលបានស្គាល់បាទអស់ហើយហើយខ្ញុំសូមលាសិនហើយណាអើទៅចុះក្មួយអរគុណច្រើនណាឧស្សាហ៍មកអើតមើលផ្ទះពូផងនៅក្នុងល្អាងភ្នំរបស់ព្រះម៉ែពូព្រះម៉ែពូព្រះម៉ែពូចេញមកជួបខ្ញុំបន្តិចមកណាព្រះម៉ែពូហើយយើងមានការអីនាងថ្មប់ព្រះម៉ែពូព្រះម៉ែពូជួយផងព្រះម៉ែពូមើលណែតើនេះជាស្អីស្អីទៅនាងថ្មប់យើងមិនដឹងនោះទេហើយអីក៏មានក្លិនអាក្រក់យ៉ាងនេះគឺសំរាមសំរាមណាព្រះម៉ែពូមនុស្សលោកបានយកសម្រាមទៅចោលនៅកន្លែងសម្រាប់លំហែរបស់ព្រះម៉ែពូយើងមិនត្រូវទុកឲ្យវារស់បានស្រួលទេព្រះម៉ែពូថាម៉េចអ្នកណាអីក៏ប្រហើនម្លេះហ៊ានប្រមាថកន្លែងរបស់យើងផងឯងមានស្គាល់វាច្បាស់ទេគឺស្គាល់ច្បាស់ណាស់ព្រះម៉ែពូខ្ញុំបានទៅតាមមើលវារួចហើយពិតជាប្រហើនមែនតែយើងគិតថាកំហុសប៉ុននេះវាមិនធន់ធ្ងន់ណាស់ណាទេយើងគួរតែចំណាំមើលវាបន្តទៀតទៅបើវាហ៊ានមកធ្វើអីកន្លែងយើងទៀតយើងគួរតែធ្វើបាបវាទៅឬទេនឹងថ្មប់តែខ្ញុំចង់ធ្វើបាបវាពេលនេះណាព្រះម៉ែពូខ្ញុំមិនចង់ទុកឲ្យវារស់ស្រួលបែបនេះទេនាងថ្មប់ឯងត្រូវតែស្ដាប់យើងឯងត្រូវតែតាមមើលគ្រួសារនោះឲ្យមែនតែនកុំបណ្ដោយឲ្យវាធ្វើអីទៀតឲ្យសោះបើវាមានកំហុសជាលើកទី2យើងនឹងមិនទុកឱកាសឲ្យវាទៀតទេចាចាព្រះម៉ែពូខ្ញុំនឹងធ្វើតាមព្រះម៉ែអើបើអញ្ចឹងឯងហៅកូនពស់របស់យើងទៅជាមួយឯងទៅឲ្យវាជួយតាមឃ្លាំមើលឯងចាចាព្រះម៉ែពូចាំខ្ញុំហៅកូនពស់ទៅជាមួយក៏បានដែរអញ្ចឹងខ្ញុំសុំលាព្រះម៉ែពស់សិនហើយឆាប់ទៅចុះយើងក៏ដល់ពេលត្រូវសម្រាកដែរលោកប៉ាកូនសុំទៅលេងនៅមាត់ស្ទឹងបន្តិចណាអេហ៊ានទៅដែរអីកូនម្នាក់ឯងនឹងទីនោះស្ងាត់ណាស់ណាមានអីលោកប៉ាគ្រាន់តែទៅដើរលេងណាគ្មានអ្នកណាធ្វើបាបកូនទេណាអើបើអញ្ចឹងទៅចុះកូនតែកុំនៅយូរពេកណាឆាប់មកវិញផងនេះជិតយប់ដែរហើយកុំនៅដល់យប់អីណានៅជនបទមិនដូចទីក្រុងទេចាលោកប៉ាកូនដឹងហើយអញ្ចឹងកូនទៅហើយណាអើទៅចុះកូនហើយកាងយីច្រើនធុញណាស់មកអង្គុយលេងទីនេះបន្តិចសិនហាយ៉ាមាត់ស្ទឹងខ្យល់ត្រជាក់ដល់ហើយបើសិនជាមានអ្នកណាមកអង្គុយក្បែរមិនដឹងជាល្អយ៉ាងណាទេនេះអេនិយាយអញ្ចឹងកូនលោកពូដែលមកពីទីក្រុងថ្ងៃមិញស្អាតដែរតើតែគេកូនអ្នកទីក្រុងគេមិននឹងឃើញកូនអ្នកជនបទដូចជាយើងទៅណាហើយខំធ្វើការទៅហានេះបងសេរីបងមកទីនេះមានការអីអូនេះវិរៈនិចខ្ញុំមកអង្គុយលេងមាត់ស្ទឹងនេះណាហើយចូលវិរៈនិចទៅណាមកណាដែរខ្ញុំថាមកលេងមាត់ស្ទឹងដែរនឹងព្រោះលឺអ្នកភូមិថាមាត់ស្ទឹងនេះស្អាតណាស់ពិតមែនហើយមាត់ស្ទឹងនេះពិតជាស្អាតពិតមែននៅពេលដែលខ្ញុំធុញថប់នឹងការងារខ្ញុំតែងតែមកអង្គុយទីនេះមើលទៅបងប្រឹងប្រែងធ្វើការណាហើយចូលផ្ទះរបស់បងនៅឯណាដែរអូតាមពិតទៅខ្ញុំមិនមែនជាអ្នកស្រុកនេះទេខ្ញុំជាប៉ូលីសដែលគេត្រូវចាត់តាំងមកធ្វើការនៅទីនេះតែប៉ុណ្ណោះស្រុកកំណើតរបស់ខ្ញុំនៅឯខេត្តផ្សេងអូបាទអញ្ចឹងបងត្រូវឃ្លាតឆ្ងាយពីផ្ទះយូរហើយមែនទេបាទខ្ញុំឃ្លាតឆ្ងាយពីផ្ទះយូរហើយខ្ញុំពិតជានឹកពុកម៉ែរបស់ខ្ញុំណាស់មួយរយៈនេះខ្ញុំមិនបានទៅលេងពួកគាត់សោះកូនពូឯងឆាប់ទៅឃ្លាំមើលពីអ្នកនឹងភ្លាមទៅតើគេកំពុងតែនិយាយគ្នាពីអីដែរហើយយកមកប្រាប់យើងវិញផងណាកូនពស់ក៏បានវាទៅតាមបញ្ជារបស់ថ្មប់ហ៎បងប្រយ័ត្នមានពស់មានពស់ឯណាពស់នៅឯណាឯណាពស់វិរៈនិចក៏បានលើកដុំថ្មមួយមកគប់លើកូនពស់នោះស្លាប់បាត់ទៅហ៎នេះខ្លាំងផងលើកដុំថ្មគប់ពស់រួចទៀតអឺតាមពិតទៅគឺមកពីខ្ញុំភ័យទេខ្ញុំភ័យពេក
តែយ៉ាងណាក៏អរគុណវីរៈនិចហើយដែលបានឃើញតាន់កុំអីវាចឹកខ្ញុំមិនខានទេអឺមិនអីទេគ្រាន់តែខ្ញុំកលែកទៅឃើញហ្នឹងណាកូនពស់កូនពស់ឲ្យស្លាប់បាត់ហើយតើយើងត្រូវប្រាប់ប្រម៉ែពស់ថាយ៉ាងម៉េចទៅកូនពស់នាងចង្រៃនាងឯងសម្លាប់កូនពស់នាងឯងច្បាស់ជាមិនរួចខ្លួនទេឥឡូវល្ងាចដែរហើយតោះយើងត្រឡប់ទៅវិញទៅចាតោះទៅអញ្ចឹងព្រះម៉ែពូព្រះម៉ែពូមានរឿងធំហើយព្រះម៉ែពូមានរឿងអីទៀតហើយនាងថ្មុកមានរឿងអីទៀតហើយគឺកូនពូកូនពូណាព្រះម៉ែពូអឺគឺកូនពូបានយ៉ាងម៉េចកូនពូយ៉ាងម៉េចឆាប់ប្រាប់យើងភ្លាមមកណាគឺកូនពូស្លាប់បាត់ហើយព្រះម៉ែកូនពូស្លាប់បាត់ហើយថាម៉េចកូនពូស្លាប់បាត់ហើយអ្នកណាធ្វើឲ្យកូនពូស្លាប់ឆាប់ប្រាប់យើងភ្លាមមកគឺនាងម្នាក់នោះណាព្រះម៉ែនាងម្នាក់ដែលយកសម្រាមទៅចោលនៅកន្លែងព្រះម៉ែនោះអីនាងនឹងទៀតហើយនាងនឹងអីក៏ថ្លាមធំម្លេះឯងត្រូវតែຈັດការនាងនឹងឲ្យបានតើត្រូវຈັດការនាងតាមរបៀបណាទៅព្រះម៉ែពូឥឡូវអញ្ចេះចុះនាងថ្មុកឯងត្រូវតែទៅតាមនាងនឹងហើយត្រូវនាំនាងម្នាក់នឹងមកកាន់ល្អាងយើងឲ្យបានតើធ្វើអញ្ចឹងធ្វើអីទៅព្រះម៉ែពូមិនក៏យើងមិនសម្លាប់វាតែម្ដងទៅវាបានសម្លាប់កូនរបស់យើងយើងមិនត្រូវសម្លាប់វាភ្លាមៗនោះទេវាត្រូវតែមានរបស់អ្វីមួយមកសងយើងរបស់អីទៅព្រះម៉ែពូនាងថ្មុកឯងមិនចាំបាច់សួរទេឯងត្រូវតែធ្វើយ៉ាងណានាំនាងម្នាក់នោះមកល្អាងរបស់យើងឲ្យបានតែខ្ញុំមិនដឹងត្រូវធ្វើយ៉ាងណាទេព្រះម៉ែពូព្រះម៉ែពូជួយបង្ហាញផ្លូវផងនាងឯងរៀនបណ្ដាសាយូរហើយមិនដឹងខ្យល់អីសោះគឺរៀងរាល់ថ្ងៃពេញបរមីគឺជាឱកាសដែលនាងថ្មុកឯងអាចនាំនាងម្នាក់នោះមកទីនេះបានបើអញ្ចឹងមានន័យថាខ្ញុំត្រូវដាក់បណ្ដាសាលើនាងមែនទេព្រះម៉ែពូពិតមែនហើយឯងត្រូវតែទៅតាមដាក់បណ្ដាសានាងរៀងរាល់ថ្ងៃពេញបរមីគឺជាថ្ងៃដែលនាងពិបាកជាងគេបំផុតគឺនាងអាចប្រែខ្លួនទៅជាបិសាចឬទៅជាថ្មុកឬក៏អាចទៅជាពស់ដូចជាយើងបើអញ្ចឹងមានពាក់ព័ន្ធអីនឹងការនាំនាងមកទៅព្រះម៉ែពូនៅពេលដែលនាងខ្លាចជាបិសាចខ្លាចជាពស់ហើយនាងនឹងមានចិត្តចង់មកល្អាងនេះជាមិនខានប៉ុន្តែនៅយប់ពេញបរមីនោះនៅពេលដែលនាងប្រែខ្លាចខ្លួនជាពស់ឬក៏ខ្លាចជាបិសាចប៉ុន្តែមាននរណាម្នាក់ហៅឈ្មោះនាងនាងច្បាស់ជាខ្លាចជាមនុស្សវិញមិនខានដូច្នេះឯងត្រូវតែប្រុងប្រយ័ត្នណានឹងថ្មុកចុះបើនាងខ្លាចទៅជាមនុស្សវិញតើយើងធ្វើម៉េចនឹងអាចចាប់នាងមកបានទៅឲ្យតែនាងនៅតែជាប់បណ្ដាសារបស់ឯងរៀងរាល់ថ្ងៃពេញបរមីនាងនៅតែប្រែខ្លួនជាពស់ជាបិសាចថ្មុកដដែលខ្ញុំយល់ហើយព្រះម៉ែពស់បើអញ្ចឹងខ្ញុំទៅតាមនាងនោះហើយឆាប់ទៅចុះបើមានការអ្វីឆាប់មករកយើងភ្លាមថ្ងៃនេះជាថ្ងៃដែលវីរៈនិចនិងគ្រួសាររបស់គេត្រូវត្រឡប់ទៅទីក្រុងវិញវីរៈនិចម៉ាក់វារៀបចំហើយនៅនឹងតោះយើងឆាប់ចេញទៅរួចរាល់ហើយបងហើយវ៉ាលីរបស់យើងដាក់ក្នុងឡានហើយនៅដាក់រួចអស់ហើយតោះបើរួចរាល់ហើយយើងឆាប់ចេញទៅចាលោកប៉ា